ất men hai ôn cú ơi rung khăn nâng thư vây có mình trẻ ôn khmiên đông lây tiết xô ôn không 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 mẹ ai chẳng xô thơ bông đai cởi rư sro lãnh ôn tớp mi xuôn rùm lệnh tay chung nếp xì thịp xua kê mù xó mong ụt thá kê lộ cái đánh mơ tới sro lãnh kê men tên hà khuyên rừng ấy có chlua tam bất nụ bông thô nhô ลีหัวตั้งแต่ปีทมขมิ้งช่วยอ่านติดซอกเมื่อเพ่งกูลามาใส่หัวไก่น้ำลูกตีเมงกงจังออกมิ้งช่วยอ่านเหมือนติดซอกก็แต่ปีลายลีกงนี่ออกจ้าแต่มองไว้การในปีตกตกขวัญบาเหมือนติดดอกเป้ทมล้างเหมือนก้าจิ้มเหมือนลูกอีโตแต่ซอกก็ตัดไปได้จบเลี้ยงแม่นะชิแม่นะน้องเกตเรียนเกตเตอร์ครูนายจะได้เหมือนปัดเลยมนุษย์ด้วยเชื่อสวรรค์นี้นั่นไงช่างเตรียนดนตรีประดานขมายประกอบจิตใจดอกสไนจิมคันเลยประหารจิมเลียนมนุษย์เอาเกตเรียนให้มนุษย์แน่นุ่งประกอบจิมเลียนพันกาอัดบังหรือพันกากระบอกไอจิมคันเลยเมื่อเรื่องสังคมฉลาดเปย์จ้ะบองไอ้เนี่ยด้วยจิมินและใบก็หลักเคราะห์เคราะห์ในครั้งคู่บ้านไม่เต้โอ้ยจ๊กเกตแต่ใจคนนี้ไอ้ดังไหวไอ้มันบ้านมันดังจมูกยืนเด็กยืนตั้งปีเนี้ยสุดแต่ดังทางสุดที่นักพอลิการ
ត្រូវជាអ្វីនឹងព្រាមហើយណាហើយបើសិនជាសវណ្ណីចូលមកជ្រៀតជ្រែកសុធានិងផល្លិកាប្រកាសជាប្រជានឹងគ្នាប៉ិតកត់ហើយហើយអ្នកដែលទទួលបានផលប្រយោជន៍នោះគឺបងឯងហ្នឹងហើយមានអ្នកណាទៀតធ្វើជាស្រមោលលាក់មុខនៅផ្ទះផល្លិកាយូរហើយដូចជាមិនដឹងអីអញ្ចឹងបាទបងទទួលថាបងស្រឡាញ់ចូលចិត្តផល្លិកាតើគឺវាត្រូវកើតឡើងរវាងចិត្តនឹងចិត្តមិនមែនកើតឡើងដោយសារមិត្តភក្តិក្បត់នឹងទេណាហើយឯងដឹងទេថាសុធានិងផល្លិកានិងបងពួកយើងរៀនជាមួយគ្នាតាំងពីក្មេងឃើញមកម្ល៉េះហើយពួកយើងជាមិត្តភក្តិនឹងគ្នាណាចុងម៉ៃនេះក៏ជាមិត្តភក្តិនិងផល្លិកាតាំងពីក្មេងដូចគ្នាដែរតាអឺអញ្ចឹងហើយឯងត្រូវតែណែនាំទៅប្រាប់មិត្តខ្លួនឯងកុំធ្វើជាមៀទៀតណាហើយចំណាយបងតណែនាំមិត្តភក្តិមិនបងថាឲ្យប្រយ័ត្នខ្លួនជាមួយនឹងមនុស្សទី3ណាអើហេធីឡងមែនតើអូចុកពួកលឺទាំងពីរនេះតែចែកគ្នាពីរឿងអីហ៎បាច់តែស្ដាប់ទៅដូចជាមនុស្សឈ្លោះគ្នាអញ្ចឹងនិយាយគ្នាតិចតិចបងបាំងទេហ៎អត់ទេណាអាយបងហងយកអាយទៅណាហ៎ទៅក្រោមបន្តិចទៀតឈប់សឹងទៅណាបងបាំងឯងមានការអីទៀតហើយទៀតណាបញ្ជីសារពើពន្ធរបស់ហៀមិនតន់ធ្វើហើយឯងអង្គុយចុះចាំស្អែកចាំធ្វើទៀតបានទេទៀតបងបានជាដាក់ខាក់ណាទៀតត្រូវពីនៅពីចែកឥឡូវនេះមិនឲ្យបាក់មកហើយឯងសំអាតតែឯងសឹងចាំទៅសំអាតផ្ទះទេដាប់ទៀបងឯងអាទីបធោះឲ្យទៀគាត់ទៅក្រៅបន្តិចសោះមិនបានមិនបាននៅធ្វើការអាទីទៀយកមកចែកទៀកុំផឹកទៅមានរឿងអីហ្នឹងមកសំអីបញ្ហាសួរក៏មិនឆ្លើយថ្ងៃនេះខ្ញុំសួរទៀតក៏មិនប្រាប់បញ្ជាក៏គេប្រាប់ខ្ញុំអស់ហើយដែរថាស្រ័យណៃនេះបើថាមិនចង់ប្រាប់ហើយទោះជាយកទៅភ្លើងមកខ្ជុងក៏មិននិយាយដែរខ្ញុំមិនចង់ឲ្យអ្នកណាដឹងពីអតីតកាលរបស់ខ្ញុំគឺខ្ញុំចង់កប់វាទៅតាមខ្លួនរបស់ខ្ញុំទោះបីជាមានអ្នកណាហៅវិញ្ញាណខ្ញុំមកសួរក៏ខ្ញុំនៅតែមិនប្រាប់ទៅដែរក
ខ្ញុំក៏បានប្រាប់ទៅបញ្ញាវិញដែរថាទោះជាខ្ញុំប្រឆោតស្រ័យណែឲ្យនិយាយយ៉ាងណាក៏វាគ្មានបានលទ្ធផលណាប៉ុន្តែអ្នកអស់គ្នានឹងគេឆ្ងល់ថាហេតុអីបានជាស្រ័យឯងមកដួលសន្លប់កណ្ដាលវាអញ្ចឹងបើដឹងរឿងវាគ្មានក្តីសុខតែបើមិនដឹងរឿងវាមានក្តីសុខតើលោកបងចង់បានមួយណាគឺយកអាសត់សុខហើយមកតែមួយទៀតទេណាចូលបន្ទប់ទៅវាសារ៉ែនគេមិនព្រមនិយាយយើងមិនអាចប្រខិតប្រខំគេបានទេព្រោះវាជាសិទ្ធិរបស់គេយើងត្រូវតែគោរពសិទ្ធិមនុស្សដែលបានចែងពីអង្គការសហប្រជាជាតិនៅឯទីក្រុងស៊ឺណែវនោះនេះមកវាឯងមិនចាំទេខ្ញុំក៏ដឹងច្បាស់ដែរតែបញ្ញាណាគេឲ្យខ្ញុំសួរខ្ញុំក៏បានសួរគេរួចហើយគេប្រាប់ថាបើដឹងទៅវានាំឲ្យមានទុក្ខតែបើមិនដឹងទេវាមានសេចក្តីសុខតែខ្ញុំថាទៅពេកវាមានសេចក្តីសុខជាងអញ្ចឹងខ្ញុំវាមកវាឯងខ្ញុំសុកចិត្តឲ្យខ្មោចលងសុកចិត្តឲ្យឆ្កែខំប៉ុន្តែមិនត្រូវការរបស់អស់ទាំងនេះទេណែបបប្តីមិនយកទៅខ្ញុំរបស់ស័ក្តិសិទ្ធិនេះយកទៅឲ្យប្តីចាំមិនណាគូគេលងមិនណាគូគេនោះលងពីរាប់ជីវិតធ្វើអាការៈផ្លាស់ស្រាយទាំងច្រមុះគេទោះលងអងគូលែងអងវលើនៅនឹងបាទជាតិតែម្ដងហើយ
បើមេយើងឃើញប្រកាសជាពេញចិត្តមិនខានទេបើគាត់មិនពេញចិត្តមានអធិថានទៅប៉ុណ្ណឹងត្រូវលោកផាន់លឺលោកវាប៉ូលីសស៊ើបអង្កេតណាត្រូវតែប្រឡំខ្លួនអញ្ចឹងហើយហាអីអីអេអេឌីយូអាយស៊ីយូមកយើងអាយស៊ីយូទៅប៉ែតាខំទីទួយណាប្រកាសណាណោះបើសវិនវិញត្រូវរហូតអីនឹងក៏ខំដែរខោអីមើលណខោអីទៀតឯងក្រុមណាឆ្នាំហ្នឹងណែមកកុំតែខ្ញុំរារាំងឯងមិនដឹងជាខោដល់ណាដល់ណីឯងតោះយើងទៅថ្ងៃហ្នឹងណែណែចង់គិតបញ្ហាគួរតែយកគៀថាគោរពប្រពន្ធខ្លាចប្រពន្ធយកតែប៉ះបន្តិចតាមផ្លូវផងល្អទេមិនព្រិចទេខោតិចតួយចាក់កំផុសណាបើសវិនវិញណាត្រូវរហូតបច្ចិតណាពីនេះឯងទៅណាបោះតលេបោះមួយគ្នាអីមកបោះ1000ណានេះសង្ស័យតែលួចលុយទៀតនេះណែគ្មានបានលួចទេណាគឺគ្នាយកត្រង់ត្រង់តែម្ដងហ្នឹងណាអើថ្ងៃនេះគ្នារវល់ហើយគ្នាបានតលេមួយឯងព្រោះថាគ្នាស្ងាត់ទៅជួយម៉ែព្រោះថាថ្ងៃនេះគឺជាថ្ងៃដែលបង្រៀនតន្ត្រីឲ្យសិស្សថ្មីក៏ច្រើនណាទៅព្រៀនមួយគ្នាផងលេខាថ្ងៃនេះក៏បានដូចគ្នាដែរព្រោះឯណាត់ជាមួយនឹងមិត្តភ័ក្ដិត្រូវតរៀនគួរមុខវិជ្ជាថែមទៀតថារឿងក្តីព្រមមិនទាន់ទី2ហ្នឹងព្រោះថ្ងៃទឹកក្រោយទៅប្រឡងទៀតពិបាកខ្លាំងតោះលីហូចង់ទៅមួយគ្នាទៅបង្រៀនតរៀនណែមើលគីឡូឡើងរហូតហ្នឹងណាមិនដែរឃើញបង្រៀនមិនដែរឃើញរៀនឃើញគិតតែពីស៊ីរហូតអរគុណមកនងវាទៅសួយទឹកចេញហ្នឹងសង្ស័យថានេះព្រាយចូលហ្នឹងទៅអើយឯងនេះខំគ្នាអ្នកខុសគឺគ្នាពេលដល់ពីរអ្នកឯងត្រូវគ្នាគ្នាក៏ជាអ្នកខុសទៀតហើយចេះតម្រង់ពីរអ្នកឯងឆ្លាញ់គ្នានោះតើគ្នានេះទៅជាស្អីទៅវិញមកទៅទេមកតោះខំយើយន់វត្តមកហើយភ្លេចទៀតបាក់កោដោយសាររបស់នេះតែទៅពេលនេះហ៊ានប៉ះសែបំណងល្អបាក់ប្រពន្ធផងណាបំណងល្អវាវិលមុខ
ិសាចណែខ្ញុំថាលោកនិរិនត្រូវការយន់ការពារនេះច្រើនជាងប៉ាលីហងមិនគេដឹងនេះសុំរបស់ល្អខ្លាចរកងួយទៅវើយសវីនេះតែចាប់ជួនទុច្ចរិតមិនមែនតែចាប់ខ្មោចព្រាយបិសាចឯណាឆ្ងល់ចាបងជួនកាលយើងទៅយកព័ត៌មាននៅវត្តជួនកាលយើងទៅខ្លួននៅក្នុងប្រជាជួននេះដើម្បីការពារខ្មោចខ្មោចឃើញក៏លុតជង្គង់ស្ពះអង្វរដែរអោះនៅមានទៀតនៅទៀតចាអ្នកហើយខ្សែកថាមួយនេះដើម្បីការពារសក្តិហៅគ្រប់មុខសូមបីតែឆ្កែខំណាក៏មិនមុតដែរបងហ្នឹងឆ្កែលេខ1ខ្ញុំខ្ញុំសុខចិត្តឲ្យខ្មោចលងសុខចិត្តឲ្យឆ្កែខំប៉ុន្តែមិនត្រូវការរបស់អស់ទាំងនេះទេពធណែរបស់សាសុខការពារខ្លួនណែសុខទៅហើយប៉ះឲ្យរំរួយទៅមើលនេះតោះបាយសិនដើម្បីមកប្រចាំការវិញណែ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 ទៅប៉ែរិនចង់ទឹកវេះពីបាញ់ហាទៅស៊ីដៃថាអញមិនទាន់រៀនផងទៅស៊ីឆ្នាំងហ៎ណែទៅប៉ែរិនទៅប៉ែរិនទៅស៊ីឆ្នាំងទៅណែបបប្តីមិនយកទៅខ្ញុំរបស់សាសិតនេះយកទុកឲ្យប្តីខ្ញុំណែទៅតាមគេខ្ញុំទៅអូខ្ញុំទៅណែនោះមកខាងជួយបរៀនអូនអូនជាមួយនឹងម៉ែសិនទៅប៉ុន្តែម៉ែបញ្ញាក៏ដល់ខ្ញុំឡើងបដូរអាហើយប្រញាប់ចុះទៅខោវិញព្រោះថានៅហាងមានមនុស្សច្រើនណាស់ម៉ែឥឡូវអញ្ចេះចុះទុកឲ្យម៉ែជាអ្នកចុះទៅខាងក្រោមចំណាយកូនត្រូវនៅបរៀនបងអូនបាត់ម៉ែThank you.
ីដៃរបស់អ្នកនេះដាក់ចំលើខ្សែបាទហើយដៃគាត់លេងអស់លោកតែហុយហុយលោកចេះអាំងតបាត់ធ្វើឲ្យនៅលោកច្រើនព្រៃមិនធ្វើទៅគុំធ្វើឲ្យតាឬកូនសុធាថាទៅរៀនអីបន្ថែមរៀនស្អីគេកូនម៉ែអត់យល់សោះខ្ញុំលោលេងហ្នឹងណាម៉ែផលិកាកូនមកគឺល្អហើយឆាប់ឡើងទៅជួយបងសុធាអីនៅខាងលើទៅព្រោះថាមនុស្សមកច្រើនឆាប់ឡើងទៅទៅកូនចែត្រូវការញ៉ាំតែគាត់ឆ្មាឲ្យត្រជាក់ចិត្តបន្តិចអត់គឺវាពិបាកជាងនេះទៅទៀតព្រោះវាមានឧបករណ៍ជាច្រើនដែរអញ្ចឹងអ្នកនាងសាក់ដេសាជាថ្មីមកអ្នកនាងចាប់បែបនេះគឺខុសហើយគឺវាធ្វើឲ្យប៉ះពាល់ដល់ខ្សែតន្ត្រីអញ្ចឹងយើងគួរតែចាប់មិនមិនទេលោកគ្រូគឺអ្នកនាងដាក់ដៃបែបនេះចង់ខ្សែហើយដៃច្អមរបស់យើងដាក់ចូលនៅក្នុងមួយហើយយើងអាចកូត្រូលនេះទៅណាអញ្ចឹងអ្នកនាងសាក់មកទៅគឺដៃរបស់អ្នកនាងដាក់ចំលើខ្សែបាទហើយដៃច្អមដាក់ទៅចំនេះដើម្បីសំសានហើយកូនវាមកវិញតាមចង្វាក់ភ្លេងThank you.
មីកាមានរឿងអីនៅតាមទីយំហ្នឹងហ៎មីកាប៉ាចេញទៅមីកាបើកទ្វារអាយមានរឿងអីមីកាចង់និយាយទាំងអស់មីកាចង់នៅម្នាក់ឯងប៉ាចេញទៅវាមិនមែននិយាយដល់ខ្លួនឯងទេគឺចន្ទភូសរ៉ែននិងបញ្ញាគេនិយាយប្រាប់ប៉ាប៉ាដែលចាំទាំងអស់គឺអញ្ចេះការពង្រៀនកូនត្រហ្នឹងគឺគេត្រូវតែយកដៃហូគេយកដៃទៅជួយកូនចឹងហើយបើយើងមើលពីនោះមកឃើញហាក់ដូចជាអោនគ្នាអញ្ចឹងតាមពិតគឺមិនមែនទេអញ្ចឹងយើងនៅកុំជឿដែរគេរៀនអំពីមិនបានរៀនកត់ត្រូនទេកាកូនរៀនយកហេតុផលដាក់ខ្លួនខ្លះទៅហេតុផលស្អីទៅគេខ្ញុំរៀននៅក្មេងម៉ែចាំធំដែរមករៀនចឹងទេតែនេះគេបង្រៀនមិនចាំបាច់និយាយទេមិនជឿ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 ជាមនុស្សប្រុសគ្រប់គ្នាទេគ្រប់គ្នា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 មានព្រះមកស្បត់កំជឿអង្គលែងអង្គលែងនៅនឹងណែម៉ៃវាមានរឿងធំហើយណា Vivo ហើយពេលនេះកូនកាណាគេនិយាយថាគេឈប់មានជំនឿឈប់ជឿលើប្រុសប្រុសទាំងអស់ហើយហើយពុកធោះហើយប៉ាវាក៏ជាមនុស្សប្រុសដែរណែធ្វើអញ្ចឹងតទៅទៀតមិនកើតទេគិតធ្វើយ៉ាងម៉េចទៅបើអញ្ចឹងតទៅទៀតណាច្បាស់ជាគ្មានគូគ្មានគាត់គ្មានកូនគ្មានចៅអើយហើយប៉ាវានេះក៏គ្មានឱកាសបានបីចៅគេដែរហើយម៉ាក់វាឯងក៏អញ្ចឹងដែរក៏មិនបានឃើញមុខចៅដែរណា
អាមែនហើយនេះប្រហែលជាវាខឹងមែនឬក៏ខឹងលេងទីនេះមែនទេម៉ែវាហើយខ្ញុំបន់ថាឲ្យតែវាខឹងលេងលេងទីនេះផលការគេមិនចាំអាយធ្វើរឿងអីទៀតហើយអាបានជាផលការគេបាត់និយាយជាមួយខ្ញុំចុះអាយមកទទួលគេមើលទៅខ្ញុំចោលជំនួសគេមិនបានប៉ុណ្ណាអាយប្រកាសជាធ្វើរឿងអីមួយខុសជាមិនខានទេចង់តែណាគេគិតអីក៏គិតទៅយើងមិនចាប់អារម្មណ៍ចង់ខឹងអីក៏ខឹងទៅអាយបាញ់មិនចេះដឹងរឿងអាយអត់ទេអាយចាំទុកណាខ្ញុំអនុញ្ញាតឲ្យតាទៀងនិយាយម្នាក់គាត់ចំពោះប្រយោគមួយនេះចាំទុកណាហើយកានដឹងថាបងលែងសំខាន់ដូចមុនហើយពិតមែនហើយបងគួរឲ្យរំខានណាស់ធ្វើអ្វីក៏មិនត្រូវបងគ្មានដំណ័យទៀតសោះបងខំខំខំខោខោម្នាក់ឯងចង់សួរថាអូនស្ដាយក្រោយឬស្រឡាញ់បងរាល់ដងអូនរំលឹកតែឈ្មោះអ្នកផ្សេងទើបស្គាល់គេនុំសងអូនអួតថាគេល្អក្ដែងក្ដែងមើលទៅស្រឡាញ់គេមែនទេហើយចាំគំនិតរបស់ថ្ងៃនេះនេះកែហេឈរទៀតហ៎មីកាចាំទុកទៅអាចតស៊ូជាមួយវាបានលើលោកនេះ
សត្វគ្រប់ប្រភេទគឺមានចំណុចខ្លាំងរៀងខ្លួនហើយដូចគ្នាចំណែកមនុស្សក៏មិនខុសពីគ្នាដែរអារឿងរៀនលោកប្រកែកនេះប៉ុន្តែរឿងវាយតបទុកឲ្យខ្ញុំឡើយលោកគ្រាន់តែចាំឆ្លើយទៅថាចម្លើយវាយ៉ាងម៉េចគិតកើតធ្វើមិនកើតបានប្រយោជន៍អីលោកគិតកើតខ្ញុំធ្វើកើតលោកជាមិត្តភក្តិរបស់ខ្ញុំបើលោកឈឺចាប់ខ្ញុំនេះក៏ឈឺចាប់ដែរបើលោកគិតមិនចេញលោកទុកឲ្យខ្ញុំចាត់ការអញ្ចឹងលោកចង់គិតយ៉ាងម៉េចគឺខ្ញុំមានវិធីបងខ្ញុំម៉ែហើយវាមានប្រាប់ថាណាគេប្រើឲ្យវាយកមកហើយវាប្រាប់ថាជីវិតភ័ក្ររបស់កូនអកូនមានរឿងអីហ្នឹងអត់អីម៉ែម៉ែអត់អីមិនទៅសិនម៉ែអូនឯងដេកនៅហ្នឹងហើយកុំទៅណាឆ្ងាយអីនាំទៅអស់វិលងឯងបាញ់ឯងបាញ់ត្រង់នេះមកក៏ល្អដែរតែបាត់ស្លាប់ក្នុងកណ្ដាប់ដៃរបស់កូនតែខ្លួនឯងជាអ្នកបង្ក
ប់សិនណាកំឡប់មានកម្មវិធីណាត់ជួបមែននេះអញថាថ្ងៃហ្នឹងហ្អាយមើលទៅប្រហែលជាទៅមិនដល់កន្លែងណាត់ជួបហ្នឹងទេបងគិតថាប្អូនឯងដេកនៅហ្នឹងហើយខ្ញុំទៅណាឆ្ងាយអីនាំទៅឲ្យវាឡងឯងអញមើលទៅកាយវិការរបស់វាដូចជាមិនចង់វិញឬសោះណាមកតាមអញគិតវិញដៃ2ជើង2វាទៅរួចជាមួយដៃ4ជើង4ហ្នឹងណាស្មានតែខ្ញុំមិនហ៊ានបាញ់មិនស្រីបាញ់ឯងបាញ់ត្រង់នេះមកក៏ល្អដែរតែបានស្លាប់ត្រង់ក៏បានបាញ់បោះកូនតែខ្លួនឯងជាអ្នកបង្កើតមកមិញថ្ងៃឯងខ្ញុំមកជួយលេមានឯងថាម៉េចម៉ែសុខជាសុខជាបើម៉ែបានស្លាប់ត្រង់ក៏បានដៃកូនញ៉ៃឈួតគឺក៏ផ្សាយផ្សាបានដើរចោតគេថាគេជាកូនរបស់ញ៉ៃញ៉ៃដឹងខ្លួនឯងមកពីណាញ៉ៃជានរណាគេម៉ែជាម៉ែបងកូនណារ៉ាស៊ីក្នុងជីវិតនេះខ្ញុំគ្មានម៉ែដូចជាមិញឯងទេជីវិតមុខជីវិតក្រោយនឹងគ្រប់គ្រប់ជីវិតជាកូនទៅទទួលស្គាល់ម៉ែតែម៉ែក៏សប្បាយចិត្តតែម៉ែបាននិយាយរឿងការប៉ះទៅក្នុងថ្ងៃនេះនឹងចិត្តស្អីការប៉ះស្អីនេះកូនបាននិយាយនេះតែខ្ញុំចង់បាញ់ប្របាយក្លាទៀតឥឡូវរ៉ាស៊ីឯងទៅសួរពពកឯងទៅឯងនឹងបាត់ដឹងរឿងការប៉ះទៅហើយអត់ប៉ះខ្ញុំគ្មានម្ដាយថោកទៀតដូចជាមួយមិញថោកទៀតហើយរ៉ាស៊ីកូនរ៉ាស៊ី
ីនេះឯងថោកទៀតហើយរាសីកុំមកតាមទៀតបើទៅវិញបាត់ហ្នឹងនេះអញសុយហើយរាសីរាសីរាសីអើយម៉ែកុំកាត់អីម៉ែម៉ែនឹងខ្លួនឡើងម៉ែម៉ែម៉ែនឹងខ្លួនឡើងម៉ែម៉ែម៉ែកុំកាត់អីម៉ែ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 មានជំងឺអ្វីធ្ងន់ធ្ងរទេប្រហែលជាប៉ះពាល់ដល់ផ្លូវចិត្តហើយបានដូចនេះនោះតែតែមានព្រះវិសាលការចាប់ជាតិជាមួយគ្នាហ្មងហើយហេឲ្យបងប្អូនមើលអីហេតែនិយាយអីអស ខ្ញុំមានរឿងចង់និយាយ
លោកប៉ានិយាយម្ដងទៀតមកជួយកុំចាក់តែក្លិនមិនល្អខំលោកឲ្យជួយខំលោកបបោហើយប្រហែលថាត្រៃសបាយគ្រប់ពេលលីខំលោកស្រួលខ្លួនស្រួលចិត្តហើយឡង់កតហាតាក់ស៊ីជើងអូយស្រាយអូភ្លឺជាបានរំសាយសម្បត្តិតាមវិធីត្រឹមត្រូវជ្រើសរើសខាណាសូខាណាសូជាមួយកាហ្វេពិតមាត់ណាក៏គេល្អមាត់ណាក៏គេទោះល្អអងក៏លែងអងវទៅនៅនឹងគេចុះមានការអីកូនឆាំនិយាយមកលោកប៉ានិយាយម្ដងទៀតមកអ្នកណាជាម្ដាយខ្ញុំឯងប្រកបអើគឺប្រកបជាមនុស្សដែលឯងទៅក្រាបសំពះភ្នោះរាល់ថ្ងៃនឹងហើយមនុស្សដែលខ្ញុំក្រាបសំពះមានរូបថតមែនទេមែនហើយហើយម៉េចបានជាកូនមកសួរប៉ាអញ្ចឹងគឺមានស្រីម្នាក់មកអះអាងថាជាម្ដាយចំពីចម្រៃណាអីក៏វាថ្លើមធំដែរគឺស្រីប្រមឹកម្នាក់តែងតែមកបែបផ្ទះយើងពធោហើយហើយកូនឯងទៅជឿស្រីប្រមឹកណាគេទៅជឿរឿងនិទានស្អីមនុស្សប្រមឹកបែបហ្នឹងនោះហ่าកូនចុះវាកាប់ទៅដល់កូនឯងមើលមកប៉ាយ៉ាងម៉េចស្មានតាប៉ានោះទៅយកស្រីប្រមឹកនោះមកធ្វើជាប្រពន្ធអាចចុះវាជារឿងរបស់ប៉ាតែលោកប៉ាមិនតន់ឆ្លៃនឹងសំណួរខ្ញុំប៉ាបានប្រាប់ឯងរួចហើយថ្ងៃណាមួយខ្ញុំនឹងស៊ើបឲ្យដឹងថាអ្នកណាជាម្ដាយវ៉ាយ៉ាណែខ្ញុំគិតថាបើសិនយើងមានបញ្ហាព្រោះតែនាងសរ៉ែនយើងគួរតែបោះសម្អាតវាស្អាតតែម្ដងទៅល្អទេច្វាយអាអាស្រីហើយបើវាមកប៉ះទៅនេះអញអាចរួចខ្លួនដែរទេយ
យើងនេះធ្លាប់ប្រាប់ឯងហើយថាឲ្យចាត់ការវាតាំងពីយូរថាឯងនៅធ្វើមិនដឹងមិនលឺចង់ចាត់ទុកវាដូចចំណែមែនទេហេឥឡូវនេះឯងចង់ចាត់ការទៅពេលហ្នឹងហេគេនេះមិនសង្ស័យឯងទេហ៎អាគ្រប់ក៏តែពីមុខពីមាត់អញទៅអញចង់ឃើញមុខអាទាំងអស់តែសិនជាបាយពីថ្ងៃគាត់នឹងប្រសាឡើងវិញហើយតែបញ្ហាផ្លូវចិត្តរបស់គាត់គឺធ្ងន់ធ្ងរតិចហើយដូចជាមានរឿងអ្វីដែលគេសង្កត់ផ្លូវចិត្តរបស់គាត់ធ្វើឲ្យអារម្មណ៍គាត់ឆាប់ឆេះឆាវបើសិនជាបានរបាយការណ៍ចេញមកខ្លះពួកយើងនឹងបានយល់ពីគាត់អ្នកជំងឺគាត់តែកំជឿនឹងនិយាយច្រើនឬគិតអ្វីដែលប៉ះពាល់ដល់ផ្លូវចិត្តខ្ញុំគិតថាអ្នកជំងឺប្រហែលជាយល់ខ្លួនឯងអានស្រោមហើយបានជិះគេមិនឃើញអីសោះអញ្ចឹងបាទអញ្ចឹងចាំព្រឹកស្អែកចាំយើងនិយាយគ្នាក៏បានដែរស្ធារៀបចំម៉ែម៉ែឯងគេទៅបាទតោះទៅកែវបាត់ទ្វារផងសំខាន់ដូចមុនហើយពិតមែនហើយបងគួរឲ្យរំខានណាស់
ធ្វើអ្វីក៏មិនត្រូវបងគ្មានដំឡៃទៀតសោះបងខំខំខំខោខោម្នាក់ឯងចង់សួរថាអូនស្ដាយក្រោយឬស្រឡាញ់បងរាល់ដងអូនរំលឹកតែឈ្មោះអ្នកផ្សេងទើបស្គាល់គេនុំសុងអូនអួតថាគេល្អក្ដែងក្ដែងមើលទៅស្រឡាញ់គេមែនទេហើយគ្មានរឿងអ្វីក៏ឆ្លួរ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 ថានពិតនុំអូនធុញបងណាស់ហើយប្រាប់តាមត្រង់ក៏បានបងមិនខឹងអូននោះឡើយប្រាប់មកថាអូនអង្អារំស្មោះមាត់ណាក៏គេល្អមាត់ណាក៏គេទោះល្អអងក៏លែងអងវទៅនៅនឹងគេចុះសងសាសេរីបងប្រៀបគេមិនបានសងអូនបន្ទុំបន្ទោសថាបងខំពីគេមាត់ណាក៏គេល្អមាត់ណាក៏គេទោះល្អបងក៏លែងបន្តឈឺក្បាលនឹងអូនទៀតទេតើក៏ប៉ុននឹងហើយអ្វីក៏ហ៊ានធ្វើដែរមិនបាច់អូនចេញខ្លួនមកសុំបាយបងទេអូនអ្នកសុំបាយគាត់តែលើព័ត៌មានហ្នឹងគេចោះមិនសូវល្អពីកន្លែងនេះបានជាខ្ញុំហ្នឹងចោះមកនិយាយគ្នាហ្នឹងណាលោកអាចចោះមកចាត់ការទីនេះបានភ្លាមភ្លាមប្រសិនបើលោករកឃើញផុសតាំងតែបន្តិចដែលខ្ញុំប្រព្រឹត្តខុសច្បាប់ពីកម្មមិនដឹងខ្ញុំបានរានកំពុងកាត់វ័យទេកុំចង់សួរដែរតែលីកាសន្និដ្ឋានថាវាច្បាស់ជារឿងដែលមិនអាចបំភ្លេចបានចានោះមិនដឹងជាតរោដល់ណាដល់ណីទេនឹងជួបគាត់ឬក៏អត់ទេលោកបងអើយគេទាំងពីរអ្នកហ្នឹងមានចិត្តតែមួយតែហើយលោកបងតែស្រែនពេលនេះគេមិនដូចមុនទេគេមិនទាន់រឹងមាំហើយនៅមានរឿងដែលមិនសប្បាយចិត្តច្រើនទៀតព្រោះដងវាខំព្រឹកវាត្រូវគ្នាពេលល្ងាចយ៉ាងជួបតែ2-3ថ្ងៃទេតែនេះវាដូចជាយូរបន្តិចហើយណាគាត់លោកការគេតាមនៅទីនេះមែនទេនៅផ្ទះគេទេអាល្ងងអើយនេះគឺជាផ្ទះរបស់ឯង